Ngày nè, khục tặc ơi, đừng cái này mà. Ơi, Google Maps tôi xí cái lăng mình tên ngày này đây. Ngày năng đây nhung từ làng sao nơi bộ rầy mà san sóc chẳng na chỉ làm condo san sóc cái này hay chi mất đào bìa kia này nè nhưng chi tam em chẳng nè ấy gì sổ có vậy nhưng bao tam plei đi từ bốn plei bê tông thô mà đa đi ấy miền đi là về chi cắt lên năng hói Google Maps xu dương tha chẳng chi plei viên ớt thì nhóm ấy chẳng chi plei viên thấy bức plei viên ngay chừng ngọt à nhưng chi plei cắt đó mà lục hẹ ai chi plei cắt chết bao nhiêu mẹ nè phần plei 300 đi chiên plei từ tiền mai của mày hiên the mon cái này chẳng plei cắt đấy mày đi Google Maps thơ si mà đâu ai chấm mới ai bữa anh tới tiệt à cái miền tà vậy đi đi plei cái chi máu sủa sang ấy đang cái này mà mai chi tam Google Maps đó có lấy dương mà chụp chiên cái này thì này con đôi chẳng này sang dương thử là tam cho đợi dùn ta lại sao rồi bạn phía và bên đây chi sao đợi dùn ta lấy con bay ô host từng chẳng pe dương mà mưa càng nghe bao dương vĩnhนี่คือเจอทวีชื่อต่างๆนี่จังวีมันงี้มันประบะมาเด้ขนมกาตะลายจังนะนี่โอนยมกัมราแมนកាមេរ៉ាមែនមកថតវីដេអូសម្រាប់ផុសក្នុង page ហើយវីដេអូនេះដែរខ្ញុំផុសក្នុង YouTube អញ្ចឹងណាហើយឥឡូវគាត់កំពុងរៀបចំសោមើលថាខ្វះអីអញ្ចឹងទៅហើយបន្ទាប់មកជាងក៏គាត់ធ្វើការខួងតិចតួចដែរកន្លែងហ្នឹងដោយសារតែសោសុវត្ថិភាពគឺកលឹះធំជាងសោធម្មតាអញ្ចឹងយើងត្រូវធ្វើការខួងបន្ថែមតិចតួចដើម្បីដាក់កលឹះទ្វាចូលកលឹះសោចូលអញ្ចឹងណានៅពេលដែលខួងហើយអញ្ចឹងទៅជាងធ្វើការយកកលឹះសោដើម្បីលើមើលសិនបើថាត្រូវហើយលើមើលសិនមិនដាក់ត្មងត្រូវហើយជាងណាមដឹងហើយបើជាងណាក់ដឹងថាត្រូវហើយកាត់ស្មានមែនប៉ុន្តែបច្ចេកទេសពេញខ្លួនបើពិសោធន៍រាប់ឆ្នាំណែឥឡូវចាប់ចូលទាំងអស់គ្នាហើយនៅពេលជាងគាត់ចាប់កលឹះសោហើយយើងធ្វើសំដែងនេះទៅដាក់អាសញ្ញាសោចាស់អាហ្នឹងជាធម្មតាវាមានបដូរសោមួយមានអានេះសញ្ញាកន្លែងចាក់សោអញ្ចឹងណាហ្នឹងហើយយើងធ្វើសំដែងដាក់កន្លែងហ្នឹងមួយទៅហើយចុះមានអីបាក់ងគ្នាបើជាងគាត់ខួងគាត់អីហើយអស់ហើយហ្នឹងហើយយើងគ្រាន់តែសំដែងធ្វើដាក់មកអីនេះអីដូចដាក់អំនីអញ្ចឹងដាក់ចូលភ្លួមានអីបាក់ទាំងអស់គ្នាឲ្យតែយើងចោះប្រហោងយកអីហើយអញ្ចឹងទៅសោសុវត្ថិភាពគឺស្រួលខ្លាំងមែនតើស្រួលតឡើងឯងហើយរបៀបប្រើវិញក៏កាន់តែស្រួលទៀតទាំងអស់គ្នាគ្រាន់តែ scan តែកញ្ចៅដៃឬក៏វាយលេខកូដសម្ងាត់ឬក៏ scan កាតក៏យើងអាចចូលបន្ទប់ឬក៏ផ្ទះបានដែរស្រួលខ្លាំងមែនតើដូចបងអូនខ្ញុំគាត់ scan តែចោលដៃរបស់គាត់ក៏អាច scan បើកទ្វារបានដែរឃើញទាំងអស់គ្នាចូលបែបគ្នាទាំងអស់គ្នាចុចលេខកូដ default មកចុចទាំងជោគប៉ច unlock បាត់បានហើយនៅពេលដែលយើងតេស្តខ្លួនឯងថាវាដំណើរការស្រួលហើយអញ្ចឹងទៅយើងក៏ហៅម្ចាស់ផ្ទះដើម្បីមកដាក់លេខកូដមក scan កញ្ចៅដៃហើយអញ្ចឹងទៅគឺរួចរាល់ហើយទាំងអស់គ្នាមានអីទៀតចុះដើរយន្តទៅវិញទំនើបទេនើបហើយមានអីទៀតតែប៉ុណ្ណឹងលុយសុតទៅមេលុយរៀងមកយើងទៀតហើយចុះដើរយន្តទៅវិញបាទបានហើយអូខេអរគុណទាំងអស់គ្នាបាយបាយ